ខ្ញុំកណាសូមនមស្ការចំពោះគុណម្ចាស់គ្រប់អស់និងសូមចម្រើនពរដល់ញាតិញោមនិងយុវជនទាំងអស់គ្នានៅថ្ងៃនេះខ្ញុំកណាសូមលើកយកប្រធានបទមួយដែលនិយាយអំពីសេរី3ប្រការដែលជាគំនិតអប់រំនៅក្នុងរឿងធម្មបាលកុមារយកមកចែករំលែកជាមួយនឹងអ្នកទាំងអស់គ្នាសេរី3ប្រការនោះទី1ពេលព្រឹកសេរីនៅនឹងមុខដូច្នេះហើយបានជាមនុស្សយើងពេលព្រឹកឡើងតែងតែយកទឹកមកលុបលាងមុខដើម្បីឲ្យបានស្អាតឲ្យបានល្អទទួលបាននូវសេរីចំណែកនេះនៅក្នុងពុទ្ធសាសនាគឺលោកសំដៅដល់វិជ័យសុចរិត4ទី1គឺការមិនពោលនូវពាក្យកុហកយើងនិយាយតែពាក្យដែលត្រឹមត្រូវទី2យើងមិនពោលពាក្យញុះញង់មិនញុះញង់អ្នកដទៃថាឲ្យស្អប់ដល់នេះឲ្យស្អប់ដល់នោះទេហើយទី3ការមិននិយាយពាក្យចាក់ដោតគឺយើងមិននិយាយបញ្ឈឺអ្នកដទៃចំណែកទី4គឺយើងមិននិយាយពាក្យរុយរាយអត់ប្រយោជន៍យើងនិយាយពាក្យណាដែលមានតម្លៃសំខាន់ដូចជាការនិយាយថាធ្វើយ៉ាងម៉េចដើម្បីទទួលបានសេចក្តីសុខសេចក្តីចម្រើនជាដើមនឹងទៅហើយចំណុចទី2សរីពេលថ្ងៃនោះនៅនឹងដើមទ្រូងដូច្នេះហើយបានជាគេយកទឹកយកមកលុបលាងទ្រូងឬក៏លាងខ្លួនប្រាណដើម្បីទទួលបាននូវសេរីឬក៏សេចក្តីសុខភាពត្រជាក់ត្រជុំនៅក្នុងចិត្តចំណុចនេះនៅក្នុងពុទ្ធសាសនាលោកសំដៅដល់តាមមនោសុចរិត3ដែលទី1ការមិនចង់បានទ្រព្យសម្បត្តិរបស់អ្នកដទៃមកធ្វើជារបស់ខ្លួនណានាណាក៏ចង់ថែរក្សាទ្រព្យសម្បត្តិរបស់ខ្លួនឲ្យល្អដែរញាតិញោមចឹងហើយយើងចង់បានឲ្យទ្រព្យសម្បត្តិរបស់យើងគង់វង្សយ៉ាងណាអ្នកដទៃក៏ចង់បានដូចគ្នាដែរចឹងហើយយើងកុំតែចង់បានទ្រព្យសម្បត្តិរបស់អ្នកដទៃចង់បានយើងត្រូវខំប្រឹងព្យាយាមធ្វើការដោយខ្លួនឯងដោយកម្លាំងញើសឈាមដោយសមត្ថភាពរបស់ខ្លួនឯងផ្ទាល់នេះចំណុចទី1ចំណុចទី2នោះគឺការមិនចង់គំនុំគុំគួនអ្នកដតីការចង់គំនុំគុំគួនអ្នកដតីនឹងធ្វើឲ្យចិត្តរបស់ខ្លួនយើងនឹងឯងសៅហ្មងធ្វើឲ្យខ្លួនយើងនឹងឯងក្តៅក្រហាយមុនគេចឹងហើយគឺអត់បានសេចក្តីសុខទេចឹងគឺជារឿងដែលយើងគួរជៀសវាងណាហើយចំណុចទី3នោះគឺការមានសមាធិធិការយល់ឃើញត្រូវដូចជាយល់ចំពោះបនថាមានបនយល់ចំពោះបាបថាមានបាបមានល្អមានអាក្រក់អីចឹងទៅឪពុកម្ដាយមានគុណជាដើមនឹងគឺជាចំណុចដែលយើងគួរតែគិតពិចារណានឹងហើយចំណុចទី3សារីនៅពេលល្ងាចហ្នឹងគឺនៅនឹងជើងចំណុចមួយនេះគឺសម្រាប់ពុទ្ធសាសនារបស់យើងគឺសំដៅដល់កាយកម្ម3ទី1គឺការមិនបៀតបៀនឬក៏ការមិនសម្លាប់ជីវិតរបស់អ្នកដទៃយើងស្រឡាញ់ជីវិតរបស់យើងគេក៏ស្រឡាញ់ជីវិតរបស់គេដើម្បីទទួលបានសេរីសុខស្ដីសេចក្ដីសុខយើងជៀសវាងការសម្លាប់ជីវិតរបស់អ្នកដទៃចំណុចទី2គឺការមិនកាន់យកទ្រព្យសម្បត្តិរបស់អ្នកដទៃមកធ្វើជារបស់ខ្លួនដែលគេមិនបានឲ្យដោយកាយឬក៏ដោយវាចានឹងគឺយើងវាចាញាតិញោមដើម្បីបានសេចក្តីសុខណាកុំឲ្យគេមករឹករឿងឬក៏មកបៀតបៀនយើងវិញហើយចំណុចទី3ចុងក្រោយនោះគឺការមិនប្រព្រឹត្តខុសនៅក្នុងកាមជាស្វាមីជាស្វាមីដ៏ល្អជាភរិយាជាភរិយាដ៏ល្អយើងគោរពគ្នាទៅវិញទៅមកមិនប្រព្រឹត្តក្បត់គ្នាទៅវិញទៅមកទេនេះជាចំណុចដ៏ល្អដូច្នេះសេរី3ប្រការទាំងពេលព្រឹកពេលថ្ងៃពេលល្ងាចហ្នឹងគឺញាតិញោមប្រព្រឹត្តល្អដោយកាយដោយវាចាដោយចិត្តហ្នឹងគឺសេចក្តីសុខសេចក្តីចម្រើននិងសេរីសុខស្ដីហ្នឹងនឹងកើតមានដល់យើងចាក់ជាមិនខាននៅក្នុងរដូវកាលចូលឆ្នាំនេះខ្ញុំកណាសូមប្រគេនពរគុណចាស់គ្រប់ព្រះអង្គនិងជូនពរញាតិញោមពុទ្ធបរិស័ទព្រមទាំងយុវជនយើងឲ្យបានជួបប្រទះសេចក្តីសុខសេចក្តីចម្រើនជាពិសេសធ្វើដំណើរទៅណាមកណាសូមឲ្យបានប្រកបដោយសុវត្ថិភាពគ្រប់ទីកន្លែងសូមអរគុណសូមអនុមោទនា